ចាឥឡូវរដូវរងានៅក្នុងប្រទេសកូរ៉េបានបញ្ចប់ហើយយេរដូវយើងកំពុងតែទទួលស្វាគមន៍ជាមួយនឹងរដូវផ្ការីកសបាយអតិចឯព្រោះខ្ញុំមនុស្សចាញ់តិចអស់អញ្ចឹងពេលខែតិចគឺបាត់មុខពីវិថីក្នុងការធ្វើ vlog អត់មានល្បីអីទេចាទុកមើលខ្លួនឯងទុកជា memory ខ្លួនឯងអញ្ចឹងណាតែមួយរយៈពេលចូលខែត្រជាក់ពុបគឺថាដៃវាត្រជាក់នៅបើមិននៅក្នុងកប៉ៅអាវកប៉ៅខោមកអញ្ចឹងទេកាន់ heat pack អាដុំកម្ដៅដៃឯងពីព្រោះថាវាល្ងាខ្លាំងមនុស្សខ្ញុំគឺត្រជាក់ចង់ដៃចង់ជើងយកតែម្ដងណាហើយខ្ញុំថតវីដេអូនេះគឺចុងខែ3ហើយគឺមាន벚꽃ភាសាកូរ៉េគេហៅ벚꽃ព្រោះភាសាកូរ៉េគេអត់ហៅផ្កាសាកូរ៉ាទេផ្កាពាក្យថាសាកូរ៉ាគឺជាពាក្យរបស់ជនជាតិជប៉ុនហ្នឹងហើយតែខ្ញុំគិតថាអាហ្នឹងបើចិនគេហៅអង្គាសិលត្រូវឥឡូវហ្នឹងចុងសប្តាហ៍សម្រាប់ពីការងារមេឃបើកថ្ងៃអាកាសធាតុល្អដែរចាប់ផ្ដើមមានគេចំរៀបចំសួនចាប់ផ្ដើមដាំផ្កានិយាយរួមទៅទាំងគេទាំងយើងគឺចាប់ផ្ដើមចេញពីផ្ទះហើយអានេះគេហៅថារដូវការចេញពីផ្ទះដើរលេងណាទាំងគេទាំងខ្ញុំបើរដូវល្ងាវិញទាំងគេទាំងខ្ញុំនៅតែក្នុងផ្ទះទេអត់ចង់ទៅណាទេព្រោះវាល្ងាហើយពេលចេញក្រៅរហត់រតាក្នុងហាងឬក៏កន្លែងណាមួយដែលបិទចិត្តមានម៉ាស៊ីនកម្ដៅអញ្ចឹងអត់មានពេលដកដៃណាកាន់ទូរស័ព្ទមានថត vlog ថតអីទេអត់មានទេសភាពអីក៏ដោយអូភ្លេចថាឆ្នាំហ្នឹងខ្ញុំមានបានលេងព្រិលថតព្រិលអីទេគឺថាឆ្នាំហ្នឹងខ្សត់រៀងក្រព្រិលអត់ដូចឆ្នាំមុនទេឆ្នាំមុនមករៀងបែបអ្នកសាច់ពេលខ្ញុំឆ្លងផ្លូវពីម្ខាងទៅម្ខាងនិយាយរួមសួនហ្នឹងវាស្អាតតែបើសិនជាអាទិត្យក្រោយអាទិត្យក្រោយមួយហត់តែស្អាតជាងហ្នឹងព្រោះមានផ្កាសាកូរ៉ាហ្នឹងផ្កាកូរ៉េហៅ벚꽃ហ្នឹងនៅសងខាងផ្លូវហ្មងហើយកន្លែងនេះអត់មានមកអួតផ្កាទេចានៅសុកសុកឡើងមុនមិនមែនសុកសុកទេដឹងកើតអីវាឡើងមុននឹងដើមទ្រូងតែម្ដងពេលឆ្លងមកម្ខាងផ្លូវនេះឃើញនេះដើមនេះឃើញតែមែឈើអញ្ចឹងតិចច្រឡំតែគេលក់អស់អីទៅមិនមែនទេនេះគេលក់ដើមឈើនេះបើគេអត់ចង់អាផ្លាក់ផ្លែឈើដើមនឹងដើមផ្លែឈើហូបផ្លែហ្នឹងទេអត់ដឹងថាគេលក់អីទេនេះវាស្តៀងនឹងខ្មែរយើងពេលចិត្តចូលឆ្នាំចិនគេលក់ដើមអង្គាសិលគេមានតែដើមតែដល់ពេលដល់ខែដល់ថ្ងៃវាគឺវារិចយើងយកទៅថែទាំវាទៅយកទៅដាំយកទៅដល់រដូវក្តៅទៅយកដាំដោះមើលថែវាទៅគឺវាដោះដូចធម្មតាអញ្ចឹងគេមិនមែនលក់អស់លក់អីទេវាមិនងាប់ទេដើមឈើហ្នឹងគេលក់កូនផ្កាលក់គ្រាប់កូនផ្កាលក់អីតាមផ្លូវរដូវដាំដោះខ្ញុំក៏ឆ្លៀតចូលផ្សារផ្សារហ្នឹងខ្ញុំពេលទៅក៏ខ្ញុំឆ្លងមកតែថាយើងតលេងសួនសិនមកវិញចាំទិញអាវ៉ាវ៉ាន់ផ្លែឈើអីចំណីចំណុកអីញ៉ាំតិចតួចចាប់អារម្មណ៍អត់ថាគ្រប់ vlog ដែលខ្ញុំថតគឺអត់សូវហួសនំប៉័ងឯព្រោះមនុស្សចូលចិត្តនំប៉័ងអញ្ចឹងទោះបានចូលទិញក៏បានភ្លក់ដែរគេបិចបោចអីទុកឲ្យភ្ញៀវភ្លក់ភ្លក់ម៉ាត់ពីម៉ាត់ដើរចាញ់ព្រោះនំប៉័ងខ្លះវាអត់សូវត្រូវមាត់អញ្ចឹងដើរចាញ់ខ្ញុំក៏មកទិញអានំនេះនំនេះប្រវត្តិជួយចត់មួយនំនឹងច្រើនណាស់អ្នកនរគ្នាចង់ដឹងអត់ចាំខ្ញុំប្រាប់។